សួស្តីបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំមកឆ្លើយសំណួរដែលខ្ញុំដកស្រង់ចេញមកពី comments បងប្អូនបានសួរខ្ញុំនៅលើ YouTube ហើយខ្ញុំទុកវាយូរហើយអត់តមានពេលឆ្លើយតបជូនបងប្អូនឥឡូវនេះខ្ញុំស្រង់សំណួរហ្នឹងមកខ្ញុំនឹងប្រាប់បងប្អូនខ្លះតាក់ទងជាមួយនឹងអ្វីដែលបងប្អូនបានសួរខ្ញុំសំណួរទី1ដែលបងប្អូនសួរខ្ញុំនៅទីនេះគឺ What can I do to improve my speaking skills and sound more natural តើខ្ញុំអាចធ្វើឲ្យបានដើម្បីឲ្យភាសាអង់គ្លេសការនិយាយរបស់ខ្ញុំរីកចម្រើនហើយស្ដាប់មើលទៅដូចអ្នកដែលគេចេះភាសាអង់គ្លេសច្រើន sound natural នៅទីនេះខ្ញុំចង់និយាយចឹងណាគឺប្រហែលជាគាត់ចង់និយាយថានិយាយដូចជនជាតិដើមហ្នឹងប៉ុន្តែឥឡូវនេះរឿងភាសាអង់គ្លេសបងប្អូនមកខ្វល់ជនជាតិដើមទេពីព្រោះជនជាតិដើមមិនដឹងតែណាគេប្រកាសទេបងប្អូនគិតចេះវិញនិយាយឲ្យដូចអ្នកដែលចេះភាសាអង់គ្លេសច្រើនយោបល់របស់ខ្ញុំសម្រាប់សំណួរនេះបងប្អូនអាចធ្វើមួយចំនួនបានហើយរឿងទី1ដែលបងប្អូនត្រូវធ្វើមុនគេហ្នឹងគឺអនុវត្តនិយាយឲ្យបានច្រើនបើយើងដឹងថាខ្លួនយើងនិយាយវាខ្សោយហើយព្យាយាមនិយាយឲ្យបានច្រើនកាត់ឲ្យរឿងខ្មាស់គេនឹងចោលតិចទៅនិយាយមួយមិត្តភក្តិនិយាយមួយបងប្អូននិយាយមួយគ្រូអញ្ចឹងណានិយាយបានច្រើនហើយបើសិនជាអត់មានអ្នកនិយាយជាមួយទេជាក់ស្ដែងដោយការខ្ញុំរៀនភាសាអង់គ្លេសខ្លួនឯងអញ្ចឹងខ្ញុំអត់សូវមានអ្នកនិយាយជាមួយទេអញ្ចឹងខ្ញុំអនុវត្តបានចេះវិញខ្ញុំចូលចិត្តអានអត្ថបទលឺដោយខ្លួនឯងម្នាក់ឯងអានឹងជាវិធីមួយនៃការពង្រឹងសមត្ថភាពនិយាយរបស់ខ្ញុំដែរចឹងពេលដែលខ្ញុំអានហ្នឹងខ្ញុំរៀនកាច់តង់រៀនកាច់សំឡេងឲ្យខ្លួនឯងដើម្បីឲ្យបបោមាត់របស់យើងវាបញ្ចេញសាច់ទុំតាមរូបភាពអញ្ចឹងណាអញ្ចឹងធ្វើអញ្ចឹងបានច្រើនក៏វាជួយយើងដែរចំណុចមួយទៀតដែលបងប្អូនគួររៀនគឺបងប្អូនរៀនឃ្លាឃ្លោងដែលគេប្រើប្រាស់នៅក្នុងជីវិតប្រចាំថ្ងៃហើយឃ្លាឃ្លោងបែបហ្នឹងមិនមែនយើងចេះតាមលក្ខណៈវេយ្យាករណ៍ហើយក៏មិនចេះតាមលក្ខណៈមួយពាក្យដែរឃ្លាឃ្លោងបែបហ្នឹងភាសាអង់គ្លេសហៅថា collocations ឬក៏ expressions ឬក៏ idiomsរបស់ទាំងអស់នេះគេច្រើនប្រើក្នុងការនិយាយហើយបើសិនជាបងប្អូនមើលកុនមើលអីច្រើនគេប្រើវាច្រើនណាអាហ្នឹងអត់សូវចេញពីសភៅពុំប្រើអីដែលយើងរៀនទេពីព្រោះសភៅពុំប្រើអីដែលយើងរៀនហ្នឹងគឺគេរៀនភាសាផ្លូវការគេអត់រៀនភាសាបែបហ្នឹងទេប៉ុន្តែជីវិតប្រចាំថ្ងៃការនិយាយគេប្រើភាសាបែបហ្នឹងអញ្ចឹងបងប្អូនត្រូវចេះហ្នឹងដែរសំណួរទី2គាត់សួរខ្ញុំថា What types of books or articles should I read to improve my vocabularyសំណួរនេះគឺគាត់ចង់សួរតាក់ទងជាមួយនឹងរឿងអានដែលគាត់គួរអានសភៅឬក៏អានអត្ថបទបែបណាដើម្បីជួយឲ្យពាក្យរបស់គាត់ចេះច្រើនណាចម្លើយសាមញ្ញអានអីក៏បានដែរខ្ញុំលើកទឹកចិត្តឲ្យបងប្អូនអានអ្វីដែលខ្លួនឯងចូលចិត្តកុំបខំខ្លួនឯងតែអានអ្វីដែលខ្លួនឯងចូលចិត្តណាបើចូលចិត្តរឿងសិល្បៈអានតាក់ទងនឹងសិល្បៈឲ្យច្រើនទៅបើចូលចិត្តរឿងកីឡាអានតាក់ទងនឹងកីឡាឲ្យបានច្រើនប៉ុន្តែអានជាភាសាឲ្យដែលយើងពងរៀនណាបើរៀនភាសាអង់គ្លេសអានភាសាអង់គ្លេសច្រើនទៅអានយូរទៅវានឹងរីកចម្រើនដែរសំណួរទី3ដែលបងប្អូនសួរខ្ញុំគឺតាក់ទងនឹងរឿងពាក្យទៀតហើយសំណួរនេះក៏សួរថា How can I use new vocabulary words I learn in everyday situations គឺតើខ្ញុំអាចប្រើពាក្យដែលខ្ញុំបានរៀនថ្មីហ្នឹងជាមួយនឹងស្ថានភាពប្រចាំថ្ងៃហ្នឹងតាមរបៀបណាខ្ញុំជឿថាគ្រាន់តែបងប្អូនសួរសំណួរហ្នឹងហើយបងប្អូនអាចដឹងចម្លើយបានហើយសំណួរគឺតាក់ទងមួយស្ថានភាពជាប្រចាំថ្ងៃអញ្ចឹងប្រើជាប្រចាំថ្ងៃទៅហើយបងប្អូនដឹងបច្ចុប្បន្ននេះដោយសារបងប្អូនមាន Facebook ល្អបំផុតគឺប្រើក្នុង Facebook តែម្ដងបើសិនជាបងប្អូនរៀនអីពីសភៅចេះថ្មីហើយយកទៅបង្ហោះ status ខ្លួនឯងទៅហើយមើលតើអ្នកផ្សេងគេមានប្រតិកម្មយ៉ាងណាដែរចំពោះ status របស់យើងជាភាសាអង់គ្លេសអញ្ចឹងបើសិនជាយើងមានមិត្តភ័ក្តិមានអីដែលគេគាំទ្រយើងអាចបង្ហោះទៅបើសិនជាខុសត្រូវកន្លែងណាគេអាចប្រាប់យើងបន្ថែមគេកែសម្រួលអញ្ចឹងទៅហើយបើសិនជាខ្មាស់គេឧទាហរណ៍ថាអត់ចង់បង្ហាញគេថាខ្លួនឯងពងរៀនអញ្ចឹងបងប្អូនអាចបង្កើត account បង្កើតអីคล้ายៗបង្កើតតាក់ទងមួយរឿងស្នេហាឲ្យបង្កើតដល់ពេលរៀនអត់សូវបង្កើតហើយបង្ហោះហើយអនុវត្តប្រើប្រាស់វិធីការអនុវត្តណាវាជួយឲ្យយើងរីកចម្រើនហើយអាហ្នឹងចេះភ្លាមយកទៅប្រើប្រាស់ភ្លាមទៅខ្ញុំចាំបានថាការដែលខ្ញុំរៀននៅមហាវិទ្យាល័យអ្វីដែលខ្ញុំរៀននៅម៉ោងទី1ខ្ញុំចេះឲ្យភ្លាមម៉ោងទី2យកទៅប្រើបានហើយចាពេលខ្ញុំប្រើនៅម៉ោងទី2ហ្នឹងវាគឺជាការកោតរំលឹកឲ្យខ្ញុំចងចាំនៅអ្វីដែលខ្ញុំបានរៀននៅម៉ោងទី1ហ្នឹងសំណួរមួយទៀតគឺខ្ញុំពិបាកអានសំណួរគាត់ដែរគឺគាត់សួរតាក់ទងមួយរឿងប្រើ formal ហើយ informal English តើពេលណាប្រើភាសាអង់គ្លេសផ្លូវការពេលណាប្រើភាសាអង់គ្លេសមិនផ្លូវការចម្លើយរបស់ខ្ញុំណាគឺបើសិនជាបងប្អូនពងរៀនហើយសមត្ថភាពខ្លួនឯងនៅកម្រិតដំបូងឬក៏ក្រុមមធ្យមក៏មិនដល់ណាខ្វល់រឿងហ្នឹងអីផ្លូវការមិនផ្លូវការគឺគេអត់តន់កំណត់ឲ្យយើងទេដោយសារយើងពងអ្នករៀនយើងមិនដឹងស្ថានភាពគ្រប់ទាំងអស់ពេលខ្លះយើងព្យាយាម
ធ្វើខ្លួនឲ្យមានសិលធម៌មានសុជីវធម៌មានអីនៅក្នុងភាសាមួយដែលយើងពងរៀនវាពិបាកណាចឹងផ្ទុយទៅវិញបង្កើនភាពជឿជាក់លើខ្លួនឯងនៅក្នុងការប្រើប្រាស់វិញអ្វីដែលយើងរៀននៅក្នុងសភៅហ្នឹងអាហ្នឹងយើងចាត់ទុកវាថាត្រឹមត្រូវទៅកុំខ្វល់ទៅរឿងផ្លូវការឬក៏មិនផ្លូវការយកវាទៅប្រើប្រាស់ទៅពេលដែលយើងប្រើប្រាស់ជាក់ស្ដែងនៅក្នុងសង្គមមួយគេនឹងប្រាប់យើងវិញយើងនៅទទួលប្រតិកម្មមកវិញថាតើអ្វីដែលយើងចេះហ្នឹងវាប្រើផ្លូវការបានឬក៏មិនផ្លូវការបានអញ្ចឹងទៅចឹងតាមអ្វីដែលយើងរៀនពីសភៅទៅសភៅភាគច្រើនគឺផ្លូវការមិនសូវមិនផ្លូវការភាសាមិនផ្លូវការភាគច្រើនតែភាសាដែលយើងចេះមកពីការមើលកុនមើលអីហ្នឹងហើយពេលខ្លះវាប៉ះភាសាយើងឆ្លើយអញ្ចឹងណាចឹងផ្ដោតទៅលើអ្វីដែលយើងបានពីសភៅយកនឹងទៅប្រើប្រាស់ទៅសម្រាប់វីដេអូនេះខ្ញុំសូមឆ្លើយតែ4សំណួរហ្នឹងទេបើសិនជាបងប្អូនមានសំណួរផ្សេងៗទៀតបងប្អូនក៏អាចសួរខ្ញុំបានដែរប៉ុន្តែខ្ញុំចង់ឲ្យបងប្អូនចូលទៅជាសមាជិកនៃក្រុមរៀនភាសាអង់គ្លេសឥតគិតថ្លៃរបស់សាលាភាសាអង់គ្លេស Niche វាគឺជា group Telegram មួយដែលខ្ញុំបានដាក់តំណភ្ជាប់ហើយបងប្អូនអាចចូលទៅបានអត់មានបង់ប្រាក់អីទេដល់ពេលដែលបងប្អូនចូលទៅក្នុងទីនោះវាគឺជាកន្លែងមួយដែលយើងអាចរៀនភាសាអង់គ្លេសជាមួយគ្នាបានហើយដល់ពេលដែលបងប្អូន click ទៅលើវីដេអូនេះនៅខាងក្រោមហ្នឹងបងប្អូនឃើញ comment ដែលបងប្អូនអាច comment សំណួរដែលបងប្អូនមានតាក់ទងជាមួយនឹងការរៀនភាសាអង់គ្លេសក៏ដូចជាការរៀនជាទូទៅខ្ញុំនឹងព្យាយាមឆ្លើយតបទៅសំណួររបស់បងប្អូនអញ្ចឹងបើសិនជាបងប្អូនអត់បានខ្លាយទៅជាសមាជិកនៅក្នុងក្រុម Telegram ទេកុំភ្លេចចុចតំណភ្ជាប់នៅលើវីដេអូនេះទៅបងប្អូនអាចចូលទៅជាសមាជិកបានហើយអរគុណដែលបានចំណាយពេលជាមួយខ្ញុំនឹងជួបបងប្អូនទាំងអស់គ្នានៅមេរៀនកូនទៀតជំរាបលា